លោកឧត្តមសេនីយ៍អាយលីកុសលប្រធានសហព័ន្ធកីឡាវាយសីកម្ពុជាបានប្រាជ្ញាពង្រឹងការអភិវឌ្ឍនិងសម្រេចផែនការមេកីឡាស៊ីហ្គេមឆ្នាំ2026លោកឧត្តមសេនីយ៍អាយលីកុសលប្រធានសហព័ន្ធកីឡាវាយសីកម្ពុជាបានប្រាជ្ញានឹងខិតខំជំរុញការអភិវឌ្ឍវិស័យកីឡានេះឲ្យកាន់តែរីកចម្រើនពិសេសផ្នែកធនធានកីឡាករនិងមន្ត្រីបច្ចេកទេសដើម្បីឆ្ពោះទៅសម្រេចផែនការមេស៊ីហ្គេមឆ្នាំ2026របស់គណៈកម្មាធិការជាតិអូឡាំពិកក
ក្នុងឆ្នាំ2021និងបន្តអនាទី7ក្នុងឆ្នាំ2021-2022នឹងបន្តអនាទី7ក្នុងឆ្នាំ2020-2021ពីប៉ុនប្រាំមួយពីប៉ុនម្ភៃនិងបន្តអនាទី7ក្នុងឆ្នាំ2020-2021ស្របពេលសមាជិកគណៈកម្មាធិការប្រតិបត្តិសហព័ន្ធនិងតំណាងក្លឹបជាសមាជិកបានបោះឆ្នោតគ្រប់គ្រងលោកបន្តធ្វើជាប្រធានសហព័ន្ធអនាថ្មីនៅអាគារ NOCC នាព្រឹកថ្ងៃទី 28 ខែសីហាឆ្នាំ2020ដោយមានការចូលរួមធ្វើជាសាក្សីអំពីតំណាងក្រសួងអប់រំយុវជននិងកីឡានិង NOCCផងដែរប្រធានសហព័ន្ធខាងលើបានគូបញ្ជាក់ថាទោះបីក្នុងអនាទី6សហព័ន្ធបានសម្រេចលទ្ធផលល្អប្រសើរតាមរយៈការចូលរួមប្រកួតលើឆាកអន្តរជាតិនិងដណ្ដើមបានមេដាយជាបន្តបន្ទាប់តែចំពោះមុខសហព័ន្ធត្រូវពង្រឹងការអភិវឌ្ឍកាន់តែខ្លាំងពិសេសផ្នែកធនធានមនុស្ស ទាំងកីឡាករកីឡាការិនីនិងមន្ត្រីបច្ចេកទេសរួមមានអាជ្ញាកណ្ដាលជាដើមដែលត្រូវបណ្ដុះបណ្ដាលឲ្យក្លាយជាអាជ្ញាកណ្ដាលអន្តរជាតិលោកសង្កត់ធ្ងន់ថាធម្មតាគេធ្វើម្ចាស់ផ្ទះគេត្រូវរៀបចំអ្វីខ្លះតែពេលយើងធ្វើម្ចាស់ផ្ទះបន្ទុកកាន់តែធ្ងន់ទីមួយកីឡាករត្រូវតែខ្លាំងដើម្បីប្រជែងមេដាយមាសទីពីររឿងអាជ្ញាកណ្ដាលចៅក្រមត្រូវមានចំណេះជំនាញច្បាស់លាស់ដែលសហព័ន្ធនិងអញ្ជើញគ្រូអន្តរជ
បន្ថែមលើនេះលោកបានអះអាងថាអាណត្តិទី7សហព័ន្ធគឺមានបេសកកម្មធំដែលសមាជិកប្រតិបត្តិតំណាងក្លឹបនិងកីឡាករកីឡាការិនីគ្រប់រិទ្ធិនីខេត្តត្រូវពួតដៃគ្នាខំប្រឹងនិងត្រៀមខ្លួនឲ្យបានល្អប្រសើរបំផុតដើម្បីចូលរួមប្រកួតប្រជែងនិងដណ្ដើមមេដាយលើឆាកអន្តរជាតិពិសេសគឺការត្រៀមខ្លួនចូលរួមប្រកួតកីឡាស៊ីហ្គេមឆ្នាំ2026នៅប្រទេសវៀតណាមមុនដំណើរឆ្ពោះទៅស៊ីហ្គេមលើកទី32ឆ្នាំ2027នៅប្រទេសកម្ព
ៅពីលោកឧត្តមសេនីយ៍ឯកលីកុសលបន្តធ្វើជាប្រធានគឺមានលោកមាសសរិនលោកកុសលសុវណ្ណវិសាលជាអនុប្រធានលោកជាមសុភាជាអគ្គលេខាធិការលោកកៅរស់និងកញ្ញាគីមសំណាងជាអគ្គលេខាធិការរងនិងលោកថិនសៅជាអគ្គហិរញ្ញិកចំណែកសមាជិកគឺមានលោកសុកប៉ាងនិងលោកម៉ុងសារឿន